ទៅឈប់សោតនាំគ្នាទៅវត្តអស់ទៅរឿងរ៉ាវហ្នឹងច្រើនប៉ុន្តែអ្វីដែលលើកឡើងចង់ដើម្បីបង្ហាញដល់ញោមទាំងអស់គ្នាថាការដែលយើងមានជំងឺមកបៀតបៀនយើងតែងតែស្វែងរកនៅទីពឹងពោលគឺព្រះធម៌ទីបំផុតនៃជីវិតរបស់យើងអ្វីដែលជាទីពឹងពិតប្រាកដក្រៅពីព្រះធម៌មិនមានឡើយលើទេញាតិញោមតាំងពីយើងនៅខ្លួនមួយយើងពឹងលើមាតាបិតាពេលមានប្តីពឹងលើប្តីពេលមានប្រពន្ធពឹងលើប្រពន្ធពេលមានកូនពឹងលើកូនស្វែងរកទ្រព្យសម្បត្តិមកពឹងលើទ្រព្យសម្បត្តិប៉ុន្តែដល់ពេលយើងងាប់អត់មានអ្នកណាទីពឹងបានឡើយណោះញោមណោះដកចកាមន់ងើបបបួលកូនងាប់ទៅជាមួយយើងគេសោកចិត្តទេអត់ទេកើតមកមុននឹងស្លាប់ទៅប្រមូលយកអ្វីអ្វីទាំងអស់ពីលោកនេះទៅបានណាដែលឃើញអ្នកណាស្លាប់ទៅហើយអាចវិចអាចស្ពាយអាចឲ្យកសោបយកនៅទ្រព្យសម្បត្តិសូម្បីតែមកកម្មសេនបានទៅនោះគឺអត់ទេទៅអត់ទេចឹងបានន័យថាកំណើតរបស់យើងមួយអត្តភាពនេះកើតមកជាមនុស្សមានបងមានប្អូនមានសាច់ញាតិមានទ្រព្យសម្បត្តិសពគ្រប់បែបយ៉ាងទាំងអស់គឺมันអាចប្រមូលនៅអ្វីអ្វីទាំងអស់ពីលោកនេះទៅបានទេណាញោមណាមកដៃទៅទេយ៉ាងណាទៅវិញដៃទៅទេយ៉ាងនោះយើងមើលទៅយើងកើតមកគ្មានណាមួយមានកវិលមានចិញ្ចៀនមានខ្សែកមានខ្សែដៃពាក់សាក់មួយពាក់សាក់ពីរមកពីនាយមកពីពោះម៉ែអត់មានទេមកដៃទៅទេស្អាតសូម្បីតែសំលៀកបំពាក់មួយប្រឡាស់ក៏អត់មានផងអញ្ចឹងសភាពនៃការកើតមកនឹងឯងសភាពទៅទេស្អាតយ៉ាងណាពេលទៅវិញទៅតែឯងដូចគ្នាអញ្ចឹងណែយើងត្រូវរៀបចំជីវិតរបស់ខ្លួនណាព្រោះជីវិតរបស់ខ្លួនដំណើររបស់យើងក្នុងសង្សារវដ្តនេះវាមិនមែនចប់ត្រឹមថ្ងៃយើងស្លាប់ទេយើងត្រូវត្រាច់រង្គត់នៅក្នុងសង្សារវដ្តពីមនុស្សទៅទេប្រាពីទេប្រាមកមនុស្សអាចផុតពីមនុស្សទៅនរកទៅប្រេតអញ្ចឹងយើងត្រូវរៀបចំជីវិតខ្លួនឯងដោយដែលយើងកាលនៅកំឡោះនៅកមុំខំប្រឹងប្រែងសិក្សារៀនសូត្រព្រោះអីចង់បានតែចំណេះដឹងនឹងដើម្បីរៀបចំជីវិតយើងជីវិតដែលអាចសុខនៅក្នុងលោកនេះបានត្រូវប្រកបដោយអង្គ4ទី1កល្យាណមិត្តតាំងត្រូវសែបគប់នៅកល្យាណមិត្តណាញាតិញោមណាដើម្បីឲ្យជីវិតនឹងសុខនៅពេលបច្ចុប្បន្នត្រូវប្រកបដោយអង្គ4ទី1កល្យាណមិត្តតាំងត្រូវសែបគប់កល្យាណមិត្តក្នុងជីវិតនេះបើអត់សែបគប់កល្យាណមិត្តទេនឹងវិនាសនឹងអន្តរាយរកកន្លែងសុខអត់ឃើញទេហ៊ានតែផ្លាត់ទៅសែបគប់បុគ្គលពាលសែបគប់បាបប្រមិតនិងវិនាសនិងអន្តរាយហើយព្រោះព្រះអង្គសម្ដែងថាយោពាលังសេវតិសោវិនាសังបាបណាតិបុគ្គលណាសែបគប់នៅជន់ពាលបុគ្គលនោះដល់នៅសេចក្តីវិនាសតែវិនាសរកកន្លែងសុខអត់ឃើញទេអយតោម្លាំងសមុទ្ថាយៈតមេវៈថាតតេច្រេះតែកើតអំពីដែកហើយរមែងស៊ីនៅដែកនោះវិញកើតពីដែកណាស៊ីនៅដែកនឹងវិញសភាពរបស់ច្រេះហ្នឹងគឺវាអញ្ចឹងយ៉ាងណាកិរិយាចូលទៅសែបគប់របស់បុគ្គលម្នាក់ម្នាក់ឲ្យទៅសែបគប់អ្នកដតីបើសិនជាសែបគប់ចំពាលវិនាសតែបើសែបគប់ចំបណ្ឌិតចំកល្យាណមិត្តប្រកាសជាបានចម្រើននឹងអង្គទី1អង្គទី2គឺបាថាយ៉ាងត្រូវមានស្បៀងក៏ត្រូវមានស្បៀងស្បៀងហ្នឹងសម្រាប់ហូបដោយយើងខែធ្លាក់ដើមឆ្នាំអីអញ្ចឹងណាញោមណាដូចជាដើមឆ្នាំអញ្ចឹងធ្លាក់ភ្លៀងមកឃើញសង្វាតរត់រះទម្លាក់ស្រូវពូជហ្នឹងញាតិញោមព្រោះអីព្រោះយើងខ្លាចអត់ស្បៀងតើកាលណាអត់ស្បៀងអត់អីហូបអីតើអត់អីហូបសុខឲ្យຕົកញោមសុខឲ្យຕົកអូអត់អីហូបប្រកាសជាຕົកអញ្ចឹងបានជាខំស្វែងរកយកមកដាក់ក្នុងជង្រុកលក់ដូរចាប់ហួយធ្វើការនេះធ្វើការនោះដើម្បីបានអីដើម្បីបានស្បៀងតើកាលណាយើងមានស្បៀងចិញ្ចឹមជីវិត
បន្តពីពេលមួយទៅពេលមួយពីមួយថ្ងៃទៅមួយថ្ងៃមួយខែទៅមួយខែមួយឆ្នាំទៅមួយឆ្នាំឈ្មោះថាជីវិតនឹងឯងបានសុខក្នុងលោកនេះមួយអកទី3អភរណាំងសេថាំងមានគ្រឿងអភរណៈបានន័យថាឆ្អែតហើយស្កប់ស្កល់ហើយកាយនឹងឯងវាអាចត្រត្រង់ទៅបានជីវិតរស់នៅបានហើយត្រូវការគ្រឿងអភរណៈទៀតមែនទេញាតិញោមតើគ្រឿងអភរណៈហ្នឹងគឺគ្រឿងលម្អខ្លួនមានកវិលមានចិញ្ចៀនមានខ្សែកមានខ្សែដៃយកមកស្អាតរហូតដល់កមុំកមុំគេឥឡូវវាមានលេមានទឹកអប់មានអីអូច្រើនបែបច្រើនយ៉ាងអាត្មាបួសយូរហើយមិនបានដឹងគេថាមានអីខ្លះទេប៉ណ្ណឹងឲ្យច្រើនណាគ្រាន់តែបើកទូរទស្សន៍ឲ្យរត់យោស្ដាប់មើលទៅមើលទៅគឺគ្រប់ម៉ូតគ្រប់ម៉ាកសុទ្ធតែគ្រឿងតែងខ្លួនគ្រឿងលម្អខ្លួនទាំងអស់អញ្ចឹងជីវិតបើរស់នៅហើយយើងមានគ្រឿងអភរណៈទាំងអស់ហ្នឹងក៏ប្រព្រឹត្តទៅជាសោកប្រព្រឹត្តទៅជាភាពសប្បាយរីករាយមួយទៀតអាវុធាងមានអាវុធការពារខ្លួនណាញោមណាបើអាវុធការពារខ្លួនហ្នឹងគឺដូចជារបស់របរដើម្បីការពារផ្ទះសម្បែងការពារចោលការពារសេចក្តីអន្តរាយផ្សេងផ្សេងអាហ្នឹងវាសុទ្ធតែជាអាវុធដើម្បីការពារក្នុងជីវិតរបស់យើងអញ្ចឹងជីវិតប្រកបដោយអង្គទាំងឡាយ4យ៉ាងនេះរមែងជាជីវិតសុខនៅក្នុងលោកនេះចុះសួរថាជីវិតរបស់យើងហ្នឹងមាន4យ៉ាងហ្នឹងចប់សពគ្រប់ឬក៏យ៉ាងណាអត់ទេវាបានត្រឹមតែលោកនេះទេកល្យាណមិត្តទ្រព្យសម្បត្តិមាសប្រាក់កៅកងពិទូសរកម្មគ្រឿងអលង្ការស្បៀងទាំងអស់ដែលមាននៅក្នុងក្រាំងហើយនឹងអាវុធអីសពគ្រប់បែបយ៉ាងពេលដែលយើងងាប់ទៅវាជួយយើងទៅមុខទៀតទេអត់ទេมันអាចជួយយើងទៅមុខបានទេអញ្ចឹងយើងត្រូវពេលយើងរស់នៅក្នុងលោកនេះទន្ទឹមគ្នាព្រមគ្នាជាមួយនឹងការរៀបចំនៅជីវិតពេលបច្ចុប្បន្នក៏យើងត្រូវគិតគូរពីអនាគតដែរគឺអនាគតជាតិពេលយើងមុនស្លាប់ត្រូវរៀបចំឲ្យមានអង្គ4ដូចគ្នាឬទេញាតិញោមទី1សធិមតាំងយើងរស់នៅក្នុងលោកនេះយើងត្រូវមានកល្យាណមិត្តឯលោកខាងមុខយើងត្រូវការមិត្តដែរគឺសធិមតាំងមិត្តគឺសធិមិត្តនៅក្នុងលោកនេះពេលយើងងាប់ទៅជូនយើងបានត្រឹមតែមួយកន្លែងដុតបានត្រឹមតែមួយកន្លែងកប់តែប៉ុណ្ណឹងគេលប់មកវិញហើយគេអត់នៅជាមួយយើងអត់វិចខោអាវអីទៅដេកជាមួយយើងទេប៉ុន្តែសធិមិត្តាំងសធិគឺមិត្តនេះក៏រមែងជាប្រយោជន៍ដល់យើងក្នុងការជឿកម្មជឿផលជឿលើការត្រាស់ដឹងរបស់ពពុទ្ធហើយក៏សន្សំបុណ្យសន្សំកុសលតាមអំណាចរបស់សធិដែលប្រកបទៅដោយប្រាជ្ញារបស់ខ្លួនអញ្ចឹងបុណ្យកុសលទ្រព្យនឹងឯងគឺជាបញ្ញានិធិជាកំណប់បុណ្យដែលយើងអាចវិចអាចស្ពាយអាចពំនាំយកទៅធ្វើដំណើរជាមួយយើងនឹងក្នុងសង្សារវដ្តធ្វើឲ្យយើងកិច្ចផុតអំពីអបាយភូមិក៏ដោយសារតែសម្ពាយបន់នឹងឯងធ្វើឲ្យយើងបានសម្បត្តិមនុស្សសម្បត្តិទេព្រះក៏ដោយសារសម្ពាយបន់ក៏ធ្វើឲ្យយើងនឹងឯងបានជួបព្រះពុទ្ធសាសនាក៏ដោយសារសម្ពាយបន់ធ្វើឲ្យយើងនឹងឯងបានរួចផុតចាកទុក្ខក៏ដោយសារសម្ពាយបន់នឹងឯងអញ្ចឹងយើងត្រូវការមានមិត្តគឺសទ្ធានឹងឯងជាប់ជានិច្ចក្នុងវដ្តសង្សារណាញោមណានឹងទី1ការរៀបចំជីវិតសម្រាប់ពេលអនាគតជាតិរបស់យើងត្រង់ប្រការទី1ត្រូវមានកលសធិមតាំងទី2ស្បៀងអនាគតទៅក៏ត្រូវការស្បៀងដែរញោមតើស្បៀងនេះគឺបានដល់ចាកោបាថាយ៉ាងស្បៀងគឺចាកៈបាថាយៈហ្នឹងប្រែថាស្បៀងអញ្ចឹងការដែលយើងលះបង់ទ្រព្យសម្បត្តិមានបាយទឹកនំចំណីត្រីសាច់ធ្វើទានជាមួយលោកអ្នកមានសិលភិក្ខុសាមណេរបូជាចំពោះអ្នកមានសិលជាឧបាសកជាឧបាសិកាឲ្យទានដល់អ្នកក្រអ្នកកំសត់អ្នកទុរគតនេះឈ្មោះថាយើងសន្សំពូជទ្រព្យទុកអនាគតជាតិទៅទៀតឬអត់ញោម
យើងមើលកើតមកពីពោះម្ដាយមកឃើញដៃទៅទេដូចគ្នាចុះហេតុអីអ្នកខ្លះកើតមកមានអ្នកខ្លះកើតមកក្រអ្នកខ្លះហូបហូបអត់អស់ហូបអត់អស់សូម្បីឆ្កែគេក៏ស៊ីសាសាច់គោឯឯនេះក្រនោះក្រក្រអំបិលផុកអំបិលផុកអ្នកខ្លះដល់ថ្នាក់ដើរសុំគេគេអត់ឲ្យស៊ីទៀតយើងគិតមើលអ្នកណាមិនមកពីកម្មរបស់បុគ្គលហ្នឹងហ៎ផលកម្មរបស់បុគ្គលមេដាបេដាណាដែលបកកើតមកឲ្យកូនក្រឲ្យកូនល្ងងឲ្យកូនលំបាកវេទនាណាថិកម្មំសមាំងពលាំងគ្មានកម្លាំងអីខ្លាំងជាងកម្លាំងកម្មទេកម្មហ្នឹងកើតចេញពីណាកើតចេញមកអំពីការប្រព្រឹត្តរបស់បុគ្គលម្នាក់ម្នាក់អញ្ចឹងដែលកើតមកហើយមានទ្រព្យមានសម្បត្តិអាចធ្វើបុណ្យបន្តទៅទៀតបានព្រោះយើងអាស្រ័យនៅចាកៈដែលយើងបានលះអំពីពេលបច្ចុប្បន្ននេះទៅហាក់ត្រង់ប្រការទី3ប្រការទី3ដែលជីវិតរស់នៅសពបច្ចុប្បន្ននេះគឺត្រូវមានអីញោមត្រូវមានអភរណៈអីគ្រឿងលម្អអីញោមអីបាទត្រូវមានគ្រឿងអភរណៈអញ្ចឹងក្នុងវត្តដ៏សង្សារដំណើររបស់យើងទៅមុខក៏ត្រូវមានគ្រឿងអភរណៈដែរគឺសិលសីលังអភរណังសេដ្ឋังសិលនឹងឯងគឺជាគ្រឿងអភរណៈដ៏ប្រសើរបើគ្រឿងអភរណៈនៅក្នុងលោកនេះវាបានត្រឹមតែលម្អរូបរាងកាយឲ្យគេមើលឲ្យគេដឹងថាស្អាតតែប៉ុណ្ណោះប៉ុន្តែมันអាចបង្ហាញទៅដល់ពួកវិញ្ញូជនដល់ពួកបណ្ឌិតពួកសាបរោះនោះឲ្យកោតឲ្យសរសើរបានទេប៉ុន្តែសិល5ក្តីសិល8ក្តីសិល10ក្តីវាជាគ្រឿងអភរណៈដ៏ប្រសើរដែលឥតមានចោលប្លន់ដែលឥតមានចោលលួចអ្នកណាក៏មកសុំមិនបានដែរអញ្ចឹងគ្រឿងអភរណៈគឺសិលដែលយើងសមាទានយកមកដើម្បីរក្សាដើម្បីវាចាក់នៅសិក្ខាបទមួយមួយទៅតាមប្រភេទនៃសិលនេះគឺឈ្មោះថាញ៉ាំងបកគោនោះឲ្យល្អញ៉ាំងបកគោនោះឲ្យស្អាតគឺស្អាតកាយស្អាតវិចារស្អាតចិត្តនឹងឯងត្រង់ប្រការទី4ត្រូវមានអាវុធនៅក្នុងលោកនេះដែលថាអាចសកបានដោយសារមានអាវុធក្នុងលោកខាងមុខក៏ត្រូវមានអាវុធដែរបើអាវុធក្នុងលោកនេះគឺបានដល់របស់របរគ្រឿងការពារជីវិតនៅក្នុងលោកខាងមុខបានទៅដល់បញ្ញាហៅថាបញ្ញាវុធាំងអាវុធគឺបញ្ញាអញ្ចឹងបញ្ញាសំខាន់ញោមសំខាន់ណាស់ដែលយើងធ្វើដំណើរក្នុងសង្សារវត្តតទៅមុខទៀតហ្នឹងគឺយើងត្រូវសន្សំបញ្ញាមានតែបញ្ញាទេទើបអាចកាប់ឆ្កាជាមួយនឹងកិលេសបានជាមួយនឹងតណ្ហាជាមួយនឹងអវិជ្ជាបានមានតែបញ្ញាទេទើបអាចពិចារណាឃើញសេចក្តីទុក្ខនៅក្នុងវដ្តសង្សារហើយវាកើតចេញទៅជាកម្លាំងកើតចេញទៅជាឆន្ទៈក្នុងការកសាងសន្សំបារមីដើម្បីរំដោះខ្លួនឯងឲ្យផុតអំពីសេចក្តីទុក្ខក្នុងវដ្តសង្សារបានឲ្យផុតអំពីអន្លង់កម្មអន្លង់ភពអន្លង់អវិជ្ជាអន្លង់មិច្ឆាទិដ្ឋិបានអញ្ចឹងតើតែមានបញ្ញាអញ្ចឹងទីបំផុតទៅឲ្យតែបុគ្គលណាបានរៀបចំខ្លួនប្រកបទៅដោយអង្គទាំងឡាយ4យ៉ាងនេះហើយឈ្មោះថាបុគ្គលនោះទីបំផុតប្រកាសជាអាចរំដោះខ្លួនឲ្យផុតអំពីសំណាញ់នៃមច្ចរាជបានណែដឹងពុទ្ធដីកាព្រះអង្គដាស់តឿនព្រះអង្គក្រើនរំលឹកទៅដល់សត្វលោកដើម្បីឲ្យសត្វលោកនឹងឯងចេះពិចារណាបំណាច់ថាកើតមកទាន់ពុទ្ធសាសនាល្អហើយត្រឹមត្រូវហើយដោយភ័ព្វដោយព្រេងដោយវាសនារបស់យើងហើយបើយើងកើតមកហើយយើងបែរទៅជាមិច្ឆាទិដ្ឋិបែរទៅជាល្ងង់បែរទៅជាមិនយកពេលវេលានឹងដើម្បីកសាងសន្សំសេចក្តីល្អតើជាតិណាយើងរំពឹងថានឹងបានជួបពុទ្ធសាសនាទៀតអត់ងាយមានទេណាញាតិញោមណាតើការដែលយើងបានជួបពុទ្ធពធប្រសងនេះវាមិនមែនជារឿងចៃដន្យទេវាសុទ្ធតែភ័ព្វសុទ្ធតែព្រេងវាសនា
ដូចជាលោកយាយវិសាខាអនាថបណ្ឌិតកសែថៃព្រះបាទបសេនតិកោសលឬក៏ព្រះអរិយសាវកមានព្រះសរិបុត្រមានព្រះមហាមោគលានមានព្រះមហាអនន្តដែលលោកអ្នកទាំងអស់នោះកើតមកទាន់ព្រះកើតមកបានស្ដាប់ធម៌ព្រះមានបុគ្គលខ្លះរួចផុតចាកកិលេសទៅកាន់ព្រះនិព្វានដោយដោយព្រះសម្មាសម្ពុទ្ធចឹងញោមសិក្សាប្រវត្តិលោកអត់មានរឿងចៃដន្យសោះដោយព្រះសរិបុត្រឲ្យសុទ្ធតែបានកសាងសន្សំបារមីអភិនិហានឹងអស់100,000កាប់មកហើយទើបបានមកជួបព្រះហើយកសាងបារមីនឹងគឺកើតចេញមកពីការលះបង់ទ្រព្យសម្បត្តិកើតចេញមកអំពីការនឿយណែននៅក្នុងវត្តដ៏សង្សារកើតចេញមកអំពីការមានប្រាជ្ញាចេះកែច្នៃជីវិតខ្លួនឯងនឹងឲ្យតាំងនៅក្នុងសេចក្តីល្អទីបំផុតបានជួបព្រះរួចផុតចាកទុក្ខហើយចេះយើងបានមកកើតជាមនុស្សបើយើងអត់ស្គាល់ព្រះអត់ស្គាល់ពពុទ្ធអត់ស្គាល់ពធអត់ស្គាល់ប្រសង់លោតែប្រុសទៅទៅកើតនៅក្នុងនរកតែ20,000ឆ្នាំឲ្យចប់ហ៎ញោមបោះចប់ហ៎ទៅកើតនរកកើតប្រែតេរឆានអសុរកាយចប់ហ៎អស់ហលីងពពុទ្ធត្រាស់ដឹងឡើងក្នុងលោកអត់មានប្រយោជន៍អីសោះអត់មានបានជួយសង្គ្រោះយើងអីហលីងញោមបើប្រយោជន៍នៃការត្រាស់ដឹងរបស់ពពុទ្ធអនុគ្រោះបានត្រឹមតែមនុស្សទេវតាមាព្រមតែប៉ុណ្ណោះញោមសិក្សាប្រវត្តិរបស់ព្រះអង្គសម្ដែងធម៌ប្រោះសាទ45ឆ្នាំមានឆ្នាំណាមួយព្រះអង្គទៅសម្ដែងធម៌ប្រោះពួកសត្វនរកមានទេញាតិញោមញោមអាចារ្យធ្លាប់បួសអីមានទេអត់មានដែរព្រះអង្គទៅសម្ដែងធម៌ប្រោះសត្វនរកនៅអវជ័យមហានរកនៅលោហៈកម្មភីនរកនៅលោកណ្ដោនរកអត់មានសោះញោមហកសត្វប្រែតក៏អត់មានសូម្បីតែសត្វតេរឆានណាក្នុងសម័យព្រះមានមួយដូចជាដំរីណាឡាគិរីដូចជាស្វានៅក្នុងព្រៃប៉ាលិឡៃដូចជាដំរីប៉ាលិឡៃយកៈអាចដូចជានាគិរីអីសពគ្រប់នឹងបានមួយប៉ុន្តែអត់បានសម្រេចធាត់ទេបើអត់បានសម្រេចធាត់ទេបានត្រឹមតែជាឧបនិស្ស័យតែប៉ុណ្ណោះតែត្រង់ដែលថាបានស្ដាប់ធម៌ព្រះអង្គហើយពិចារណាក្នុងធម៌ចាក់ធ្លុះក្នុងអរិយសច្ចៈធម៌ហើយបានសម្រេចនៅព្រះនិព្វានអត់មានសោះសត្វតើអត់មានទេវាមានមួយតតែតន់ព្រះទៅទៀតនោះប៉ុន្តែយើងសម័យឥឡូវដូចសត្វគោសត្វកបីអីស្មើពឹងបានស្ដាប់ធម៌យល់លោកញោមហើយតើអត់ទេឲ្យតែធ្លាក់ភ្លៀងព្រួយមែនទេញាតិញោមអាចជ្រូកនៅក្នុងត្រង់ឃើញគេឲ្យបាយទាំងក្បាក់ទៅណាមកណាគេសង្វាតរូតរះម្ដាំបាយអីវាស៊ីអត់មានអីគួរជាទីត្រេកអរទេញោមបើអត់មានអីគួរជាទីត្រេកអរទេខ្លះម្ចាស់ជ្រូកទៅបន់គេហូបបបួលហូបបបោបបួលឲ្យនៅស្ដាប់លោកទេទេមនៅទេប្រញាប់អត់អាណាដាំបាយឲ្យជ្រូកតែឃើញគេកឹតអញ្ចឹងជ្រូកកំអបើគេឲ្យស៊ីតែឲ្យស៊ីទេចាំមើលដល់គ្រប់គីឡូចាំមើលរត់ពេញត្រង់អត់មែនអត់បើឲ្យស៊ីសាច់ផត់ទៅលុកទៅលន់ចាំមើលគេការកូនគេមើលចាំមើលជ្រូកនឹងភ័យព្រួយចាំមើលឆេងមេងចាំមើលចូលឆ្នាំចិនមើលបើអត់រួចខ្លួនសោះញោមបើអញ្ចឹងឃើញថាជីវិតអញ្ចឹងវាអត់មានអីបានទទួលធម៌រស់អត់មានអីបានមកកសាងសំសំសេចក្តីល្អដោយកំណើតយើងជាមនុស្សទេចុះបើកំណើតយើងជាមនុស្សបែរទៅជាអវិជ្ជាបែរទៅជាមច្ឆាទតិត្រឹមតែមកហូបដើម្បីរស់រងចាំថ្ងៃងាប់តែប៉ុណ្ណឹងអត់បានស្ដាប់ធម៌អត់បានកសាងសំសំសេចក្តីល្អអត់បានសំសល់រស់នៅមកជីវិតទល់ថ្ងៃងប់វិញអត់មានសល់ដាក់សញ្ញាស្មើមកស្មើសត្វអីញោមស្មើសត្វដូចគ្នាហ្នឹង
តើមនុស្សពិតប្រាកដគេមែនសង្កល់ត្រង់សក់ត្រង់ដៃត្រង់ជើងហ្នឹងឯណាញោមមនុស្សពិតប្រាកដត្រង់ដែលថាដឹងហេតុគួហេតុមិនគួដឹងខុសដឹងត្រូវមានចិត្តខ្ពង់ខ្ពស់ចេះកសាងអភិវឌ្ឍខ្លួនឯងរំដោះខ្លួនឯងឲ្យផុតអំពីអកុសលតើហ្នឹងហើយគេហៅថាមនុស្សអញ្ចឹងយើងក៏អត់ទាន់ពុទ្ធសាសនាមានពុទ្ធពធប្រសងល្អហើយត្រូវព្យាយាមកសាងសន្សំបុណ្យសន្សំកុសលដើម្បីយើងនឹងឯងជួយរំដោះខ្លួនឯងគ្មានអ្នកណារំដោះអ្នកណាទេណាញោមណាអត្តាហេអត្តណោនិយថោខ្លួនជាទីពឹងរបស់ខ្លួនកោហេនិយថោបរោសេយាអ្នកដតីឯណាមកជាទីពឹងរបស់ខ្លួននោះមិនបានឡើយអញ្ចឹងការដែលស្ដាប់ប្រសងចម្រើនព្រះបរិត្តក្តីស្ដាប់ប្រសងសម្ដែងធម៌ទេសនាក្តីនេះគឺមិនមែនដើម្បីជារោគទេណាញោមណារឿងរោគផ្លូវកាយគ្មានតាកិច្ចផត់រត់ឲ្យរួចទេមានរោគមានរូបមានរោគមានសោកមានសង្រេងមានរស់មានសម្លេងតែមានទុកកើតមកជាមនុស្សគ្រប់ភូមិគ្រប់ស្រុកឲ្យកិច្ចពីទុកអត់បានឡើយសូមអនុមោទនាហ្នឹងហើយប៉ុណ្ណឹងចុះណាខ្ញុំណាស់បានទៅជាធម្មទានព្រោះត្រូវទៅភ្នំពេញវិញផងបើនៅយូរហ៎បាទថ្ងៃទេសម៉ាអាត្មានេះបើមានប្រពន្ធគេលែងចោលបាទចុះបើម៉ោង2ហ្នឹងបានចូលវត្តរឿងអីណាគេទ្រាំណាខ្ញុំណាស់តែហេងវិញលោកអត់មានប្រពន្ធអញ្ចឹងទៅអត់ភ័យព្រួយទេម៉ោង1ម៉ោង3ចូលវត្តក៏អត់បញ្ហាហ្នឹងហើយប៉ុណ្ណឹងចុះការសម្ដែងធម៌ទេសនានាវេលាការនេះបានជាបទពិចារណាត្រិះរិះនឹងជាគ្រឿងដាស់សតិក្រើនរំលឹកដល់ពុទ្ធបរិស័ទយើងទាំងអស់គ្នាដើម្បីបានស្វែងរកនូវទីពឹងសម្រាប់ខ្លួនហើយនឹងបុណ្យកុសលដែលកើតពីធម្មទាននាវេលាឱកាសនេះនឹងសូមជូនចំពោះដល់ញោមឧបាសកទួនអៀងសូមអំណាចនៃគុណបរតនត្រ័យគុណកែវទាំង3ពុទ្ធពធប្រសងនឹងបុណ្យកុសលទាំងបាមានទៅបដិស្ថានក្នុងសណ្ឋានចិត្តរបស់ញោមបានគ្រប់ពេលវេលាហើយសូមឲ្យបានរួចផុតអំពីរោគាជាធិទាំងឡាយទាំងពួងមានកម្លាំងមានកម្លាំងមានប្រាជ្ញាស្មារតីដើម្បីបានជីវិតនៅត្រង់ត្រង់រស់នៅបំពេញបុណ្យបំពេញកុសលសេចក្តីល្អបន្ថែមទៅទៀតនិងម្យ៉ាងទៀតក៏សូមប្រគេនលោកម្ចាស់គ្រប់ព្រះអង្គជូនបុណ្យកុសលដល់ញាតិញោមទាំងអស់គ្នាដែលស្ដាប់នៅទីនេះនិងតាមរយៈប៉ុស្តិ៍វិទ្យុនៃទីអប់រំជីវិតតាមកន្លងពុទ្ធសាសនាសូមឲ្យបានបន់បានកុសលនិងសូមជូនទៅដល់ក្រុមគ្រួសារកូនចៅម្ចាស់ទានប្រធានបន់ទាំងអស់គ្នាដែលបានប្ដូរផ្ដាំពិធីបន់នេះក្នុងគោលបំណងដើម្បីញ៉ាំងបន់កុសលនេះឲ្យកើតមានចំពោះបាសកទួនអៀងដែលក្នុងនោះមានបាសិកាក្លោតឡនដែលត្រូវជាភរិយាលោកទួនឈើនិងភរិយាព្រមទាំងបុត្រលោកទួនឆៃនិងភរិយាព្រមទាំងបុត្រកញ្ញាទួនស្រីមុំលោកទួនឈននិងភរិយាព្រមទាំងបុត្រលោកទួនឈុននិងភរិយាអ្នកស្រីទួនចន្ទធននិងស្វាមីព្រមទាំងបុត្រលោកទួនឆែមនិងភរិយាព្រមទាំងបុត្រលោកទួនតូឡាទួនតូឡាបើនិងភរិយាបើលោកទួនតូឡានិងភរិយាបាននាំគ្នាចាត់ចែងនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តដើម្បីលើកបុណ្យកុសលជូនដល់បៃតានៃវេលាឱកាសនេះសូមឲ្យបានប្រកបប្រកបជួបប្រទះសេចក្តីសុខសេចក្តីចម្រើនគ្រប់ពេលវេលាកំបីអខានឡើយសូមអនុមោទនាសូមអនុមោទនាបុណ្យអនុមោទនាអនុមោទនាមគ្គផលអនុមោទនាហើយយ៉ាងសង្ឃពេលនៅមតាបធរទេសនាសន្មតចប់ប្នះឯងអេវាំងសូមអនុមោទនាណមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្ស
នមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតរតនតយស្សវន្តិមិខ្ញុំព្រះករុណាម្ចាស់សូមនមស្ការលោកអត់លោកអង្គកាយវិចារចិត្តក្រាបថ្វាយបង្គំចំពោះគុណនៃព្រះរតនត្រៃទាំងឡាយ3គឺព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដែលជារតនឯកដល់ដងឧត្តមប្រសើរពិសេសគង់ពោះនៅក្នុងលោកសូមគោរពនមស្ការក្រាបថ្វាយបង្គំចំពោះគង់ចាស់គ្រប់អង្គដែលបានស្ដាប់ឮសំឡេងព្រះធម៌ក្នុងនតិអប់រំជីវិតតាមគន្លងព្រះពុទ្ធសាសនាដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាកោតក្រែងដល់ពងពោះសូមធ្វើនៅសម្បានចិត្តរាប់អានចំពោះលោកចាស់ព្រះអង្គចតសារោលៀងសំដាងព្រះគ្រូចារិកាវត្តភ្នំជីសូដែលព្រះអង្គមានប្រវត្តិមានបានឱកាសសម្ដែងធម៌ទេសនានាវេលាពេលនេះដោយសេចក្តីរាប់អានដល់ពងពោះសូមចម្រើនពរទៅដល់ពុទ្ធបរិស័ទទាំងអស់គ្នាជាពិសេសគឺក្រុមគ្រួសារនៃសពទាំងអស់ដែលវេលារាត្រីនេះគឺជារាត្រីយប់ថ្ងៃអង្គារ1300ខែស្រាបឆ្នាំម្សាញ់បัญចស័កពុទ្ធសករាជ2557ត្រូវនៅថ្ងៃទី3ខែកញ្ញាឆ្នាំ2013ពិធីបុណ្យរាវលាកាសនេះប្រព្រឹត្តទៅនៅក្នុងភូមិចន្លត់ដៃឃុំរវៀងស្រុកសំរោងខេត្តតាកែវដោយក្រុមគ្រួសារនៃសពទាំងអស់គ្នាមាននៅសេចក្តីទុកវិយោសោកសង្រេងដោយទាយិកាវ៉ែនថុញបានធ្វើការលកេរិយាទៅកាន់ប្រលោកខាងមុខកាលពីថ្ងៃច័ន្ទ12រោចខែស្រាបឆ្នាំម្សាញ់បัญចស័កពុទ្ធសករាជ2557ត្រូវនៅថ្ងៃទី2ខែកញ្ញាឆ្នាំ2013វេលាម៉ោង10និង10នាទីព្រឹកដោយរោគាពេទ្យក្នុងជនមេយុអាយុប្រមាណក្នុងជនមេយុ41ឆ្នាំអញ្ចឹងក៏នៅក្នុងឱកាសនេះស្វាមីកូនប្រុសកូនស្រីព្រមទាំងមាតាបិតាសាច់ញាតិបងប្អូនទាំងអស់គ្នាបានចាត់ចែងនៅពិធីបុណ្យឈាបនកិច្ចដើម្បីជាកិច្ចចាត់ចែងសពទៅតាមទំនៀមទម្លាប់ពុទ្ធសាសនានិងជាកិច្ចដើម្បីបំពេញនៅមហាកុសលលើកឡើងនៅបុណ្យនោះទៅទេសជូនចំពោះវិបាកវិញ្ញាណនៃទាយិកាវ៉ែនថុញដែលស្លាប់បាត់បង់ជីវិតទៅពេលថ្មីថ្មីនេះនៅក្នុងវេលាឱកាសនេះអាត្មាភាពទាំងពីរព្រះអង្គបានឱកាសសម្ដែងធម៌ទេសនាជាបដិការៈតបស្នងស្លងសិទ្ធិរបស់ពុទ្ធបរិស័ទក៏ដូចជា
ដើម្បីបំពេញនៃកិច្ចកងការមហាកុសលដែលប្រព្រឹត្តទៅក្នុងពិធីបុណ្យព្រោះទំនៀមទម្លាប់ពុទ្ធសាសនាយើងតែកាលណាមានបុគ្គលស្លាប់គឺគេតែងតែធ្វើបុណ្យហើយបុណ្យនោះមានការនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តការសុំសិលនិងមានសម្ដែងធម៌ទេសនាព្រមទាំងមានកិច្ចការប្រគេននៅយាគូចង្ហាន់បណ្ឌបាទចំពោះព្រះភិក្ខុសង្ឃសកម្មភាពបុណ្យទាំងអស់នោះក្នុងគោលបំណងគឺយើងទៀមទាននៅផលមកវិញដើម្បីជូនចំពោះអ្នកដែលស្លាប់ព្រោះអ្នកដែលស្លាប់ទៅនោះគឺមិនបានពំនាំយកទៅនៅអ្វីអ្វីពីលោកនេះទៅទេគឺមានតែបុណ្យមានតែកុសលនឹងឯងជាទីពឹងពាក់ពំនាក់អាស្រ័យរបស់អ្នកស្លាប់អញ្ចឹងយើងក៏មិនអាចបញ្ជូននៅមាសប្រាក់កៅកងពិទូសរកានឬក៏ទ្រព្យសម្បត្តិឯណាមួយសូម្បីបន្តិចបន្តួចសម្រាប់អ្នកស្លាប់នោះក៏ទេដែរជាពិសេសគឺកតបកិច្ចនឹងតួនាទីរបស់ស្វាមីរបស់កូនប្រុសកូនស្រីនិងរបស់មាតាបិតាបងប្អូនកតបកិច្ចដែលយើងបានបំពេញឲ្យគ្នាគឺការដែលរស់នៅយើងអាចធ្វើបានទៅដោយវិធីផ្សេងផ្សេងក៏ដោយការអនុគ្រោះដោយការស្រឡាញ់អធ្យាស្រ័យដល់គ្នាទៅវិញទៅមកពេលឃើញមានទុក្ខមានលំបាកយើងទៅជួយយកអាសាយើងផ្ដល់ជាលុយជាកាក់យើងផ្ដល់ជាអាហារនំចំណីត្រីសាច់ជាដើមប៉ុន្តែនៅពេលដែលបុគ្គលនោះស្លាប់បាត់បង់ជីវិតទៅហើយគឺវាមានតែវិធីមួយយ៉ាងគឺការធ្វើបុណ្យឧទ្ទិសជូនទៅតែប៉ុណ្ណោះមួយយ៉ាងទៀតក្នុងពិធីបុណ្យសពហ្នឹងគឺតែងតែមានពធទេសនាហ្នឹងតាំងពីបុរាណយើងមកហើយក៏មិនមែនជាពុទ្ធបញ្ញត្តិដែលព្រះអង្គទ្រង់បញ្ញត្តិថាបុគ្គលឯណាកាន់សាសនារបស់ព្រះអង្គហើយមានញាតិស្លាប់ត្រូវតែធ្វើបុណ្យសពហើយនិមន្តលោកទេសនាឲ្យស្ដាប់មែនទេព្រះអង្គអត់មានទ្រង់បញ្ញត្តិដូច្នោះប៉ុន្តែវាកើតចេញមកអំពីទំនៀមទម្លាប់ផងវាកើតចេញមកអំពីប្រាជ្ញារបស់លោកអ្នកប្រាជ្ញក្នុងពុទ្ធសាសនាយើងតែកាលណាមានបុណ្យស្លាប់ត្រូវមានពធទេសនាហ្នឹងគឺដើម្បីឲ្យលោកទេសជួយអប់រំទូមានព្រានប្រដៅជាពិសេសគឺលើកឡើងអំពីមរណកិច្ចកិច្ចគឺការស្លាប់របស់បុគ្គលដែលជាអ្នកស្លាប់ទៅហ្នឹងដើម្បីជាការឆ្លោះបញ្ចាំងដើម្បីជាការបង្ហាញឲ្យឃើញថាជីវិតរបស់សត្វលោកនៅក្នុងវដ្តសង្សារនេះគឺដូចគ្នាអញ្ចឹងឯងបើជាពិសេសហ្នឹងគឺសម្ដែងអំពីសេចក្តីស្លាប់សម្ដែងអំពីការព្រាត់ប្រាសសម្ដែងអំពីការយំសម្ដែងអំពីការសោកហើយនឹងចង្អុលបង្ហាញអំពីកិច្ចបដិបត្តិរបស់ក្រុមគ្រួសារនៃសពដែលជាអ្នករស់រៀនមានជីវិតហ្នឹងថាតើត្រូវធ្វើយ៉ាងណាដើម្បីបង្ហាញថាខ្លួនជាអ្នកស្រឡាញ់អ្នកស្លាប់ពិតប្រាកដស្វាមីបើស្រឡាញ់ប្រពន្ធពិតប្រាកដពេលនេះវាមានតែកតបកិច្ចទូនាទីគឺការបំពេញបុណ្យកុសលឧទ្ទិសជូនទៅកូនប្រុសកូនស្រីបើស្រឡាញ់មាតាពិតប្រាកដគឺមានតែការបំពេញមហាកុសលឧទ្ទិសជូនទៅមាតាបិតាបើស្រឡាញ់កូនពិតប្រាកដ
ពេលកូនស្លាប់ទៅគឺមានតែធ្វើបុណ្យកុសលហ្នឹងឧទ្ទិសជូនទៅបងប្អូនសាច់ញាតិទាំងអស់គ្នាបើយើងស្រឡាញ់បងយើងស្រឡាញ់ប្អូនយើងស្រឡាញ់ញាតិយើងគឺមានតែការធ្វើបុណ្យឧទ្ទិសជូនទៅតែប៉ុណ្ណោះទេនៅក្នុងពធទេសនានាវេលាឱកាសនេះมันបានយូរទេញាតិញោមដោយអាភិបនឹងបញ្ញាប់និមន្តទៅរាជធានីភ្នំពេញវិញបើបញ្ញាប់ទៅវិញព្រោះនៅឆ្ងាយហើយយប់នឹងក៏រៀងជ្រៅទៅហើយដែរហើយពិសេសហ្នឹងគឺអនុគ្រោះទៅដល់ញាតិញោមទាំងអស់គ្នាដោយរដូវនេះគឺរដូវធ្វើស្រែធ្វើចម្ការអញ្ចឹងទៅទោះបីជាមមាញឹកក្នុងការប្រកបមុខរបរកសិកម្មរបស់ញោមមមាញឹកយ៉ាងណាក៏ដោយក៏ញោមនៅឆ្លៀតឱកាសដើម្បីបានចូលរួមអាត្មានិមន្តមកហ្នឹងតាំងពីមាន4 5នាក់ឥឡូវនេះលោកអាចារ្យជាប្រមូលគាកគាកទៅបានច្រើនគួសមដែរបើទាំងក្មេងទាំងចាស់មកនេះក៏មិនប្រកាសថាមកនឹងស្ដាប់ធរយល់ស្ដាប់ធរចូលទាំងអស់គ្នាដែរគឺមកសំដែងនៅភាពជាមិត្តជាញាតិជាសន្តានដល់ល្អជាអ្នកចិត្តខាងដល់ល្អជាមួយនឹងក្រុមគ្រួសារនៃសពហើយបើទោះបីជាស្ដាប់ធរមយល់ក៏ប្រព្រឹត្តទៅជាបុណ្យទៅជាកុសលបើបានជាចំណែកនៃឧបនិស្ស័យផ្នែកខាងបញ្ញាសម្រាប់ទៅអនាគតជាតិនោះផងដែរសត្វលោកដែលកើតឡើងនៅក្នុងវត្តដ៏សង្សារនេះគ្មានអ្នកណាមួយកិច្ចឲ្យផុតរត់ឲ្យរួចអំពីសំណាញ់នៃមច្ចរាជគឺសេចក្តីស្លាប់បាននោះទេសត្វខ្លះកើតមកហើយត្រូវស្លាប់បាត់បង់ជីវិតទៅវិញក្នុងបឋមអវ័យសត្វខ្លះក៏បាត់បង់ជីវិតទៅវិញក្នុងមជ្ឈមអវ័យសត្វខ្លះក៏ត្រូវស្លាប់បាត់បង់ជីវិតទៅវិញក្នុងបឋមអវ័យប៉ុន្តែត្រង់ដែលថាឲ្យផុតពីវ័យទាំងឡាយ3យ៉ាងនេះគឺមិនបានដូចជាទាយិកាវ៉ែនថុយគឺស្លាប់នៅក្នុងមជ្ឈមវ័យវ័យកណ្ដាលក្នុងជនមាយុ41ឆ្នាំអញ្ចឹង41ឆ្នាំនេះសម្រាប់ញាតិញោមគ្រប់គ្នាពិសេសគឺស្វាមីពិសេសគឺមាតាបិតាពិសេសគឺកូនប្រុសកូនស្រីថាគាត់នឹងឯងអាយុតិចណាស់ក៏អាយុតិចប៉ុន្តែបើយើងប្រៀបធៀបទៅបកគោផ្សេងទៀតមានអ្នកខ្លះតិចជាងនឹងទៅទៀតដោយយកមេញថ្ម4ព្រះអង្គសម្ដែងបន់នៅខាងជើងនឹងបន់សពដែរចៅរបស់លោកតាអាចារ្យសុកស្លាប់ដោយលង់ទឹកអាយុតែ18ខែទេញោមបើអាយុ18ខែស្មើនឹង1ឆ្នាំ6ខែអញ្ចឹងឃើញនៅក្មេងល្អស្លាប់បានញោមហើយក៏មែនឯងស្លាប់ត្រឹមតែអាយុអមឆ្នាំ6ខែនឹងដែរមានបុគ្គលខ្លះទៀតស្លាប់តាំងពីកាលពីពោះម្ដាយមកបាន2 3ខែមកម្លេះទាំងអស់នេះវាជារឿងសច្ចៈពិតប្រកបរបស់សត្វនៅក្នុងវត្តដ៏សង្សារសង្ខារធរទាំងឡាយមិនទៀងមែនពិតមានកិរិយាកាត់ឡើងមកហើយត្រូវតែរលត់ស្លាប់បាត់បង់ទៅវិញជាធម្មតាលុះត្រាតែរលត់នៅសង្ខារទាំងឡាយនោះហើយទើបបាននៅសេចក្តីសុខណែបបហេតសច្ចៈភាពរបស់សត្វក្នុងលោកអញ្ចឹងហើយទើបបណ្ដាលឲ្យព្រះបរមពុរិស័ទព្រះសធត់ប້ອງនឿយណាយនៅក្នុងជីវិតរស់នៅនៅក្នុងលោកនេះកាលដែលព្រះអង្គនៅជាព្រះបរមពុរិស័ទនៅឡើយ
ជីវិតរបស់ព្រះអង្គមែនរស់នៅលំបាកវេទនាក្រតោកយ៉ាដោយបុគ្គលមួយចំនួនអត់ទេជីវិតរបស់ព្រះអង្គរស់នៅនៅក្នុងគំនរនៃសេចក្តីសុខក្នុងលោកនេះព្រះអង្គសោយតែអាហារឆ្ងាញ់ឆ្ងាញ់អាហារល្អល្អអាហារប្រណិតប្រណិតព្រះអង្គគង់នៅក្នុងប្រាសាទ3តម្រូវត្រូវរដូវទាំង3រដូវក្តៅរដូវរងានិងរដូវរំហើយរដូវក្តៅព្រះអង្គមានប្រាសាទផ្សេងដល់រដូវរងាព្រះអង្គមកគង់នៅប្រាសាទផ្សេងមួយទៀតដល់រដូវរំហើយព្រះអង្គនឹងឯងមកគង់នៅប្រាសាទមួយទៀតអញ្ចឹងបានន័យថាជីវិតរបស់ព្រះអង្គរស់នៅប្រកបដោយសេចក្តីសុខពេលយប់មុននឹងព្រះអង្គចូលផ្ទំមានស្រីស្នំសំបការសុទ្ធតែស្អាតស្អាតសុទ្ធតែល្អល្អសុទ្ធតែបវរកញ្ញាមកប្រគំភ្លេងដោតន្ត្រីច្រៀងថ្វាយព្រះអង្គស្ដាប់រៀងរាល់រាត្រីខ្ញុំបើរៀងរាល់រាត្រីព្រះអង្គស្ដាច់យាងទៅណាមិនដែលជើងប្រឡាក់ដីទេស្បែកជើងសុទ្ធតែស្បែកជើងមាសគ្រឿងអលង្ការសុទ្ធតែល្អល្អសុទ្ធតែប្រណិតយាងទៅណាមានកងទ័ពមានរាជអាមាត្យតាមហែហោមអមដំណើរព្រះអង្គហើយព្រះអង្គនឹងឯងមានអគ្គមហេសីដ៏ស្រស់ស្អាតជាបញ្ចពិតកល្យាណីគឺនាងពំពាយសោតរាជាស្រីដែលស្អាតជាងគេលើសជាងគេនៅក្នុងនគរទេវតហៈបានជាអគ្គមហេសីរបស់ព្រះអង្គប៉ុណ្ណឹងហើយណាញោមมันអាចតេប្រតិព្រះអង្គបានក្នុងពេលដែលព្រះអង្គបច្ចុប្បន្នបាន28 29ឆ្នាំនឹងព្រះអង្គគង់នៅក្រុងរាជសម្បត្តិនៅក្នុងនគរកបិលផោះក្រុងរាជសម្បត្តិគ្រប់គ្រងប្រទេសទាំងមូលព្រះអង្គបានចេញទៅតតសួនទៅលើកទី1ទេព្រានឹងឯងមកនិមិត្តឲ្យព្រះអង្គឃើញមនុស្សចាស់មនុស្សចាស់ព្រះអង្គអត់ដែលស្គាល់ទេខ្ញុំចាស់ជ្រីវជ្រួញស្បែករយិករយាកព្រះអង្គអត់ដែលស្គាល់ទេចាស់ដូចញោមសក់ស្កូវថ្មិញបាក់ល្ងិតភ្នែកខ្នងកោងមុខជូជូដូចញាតញោមព្រះអង្គអត់ដែលឃើញទេណាមិនដូចអាត្មាឯងឃើញសឹងរាល់ថ្ងៃទៅរោងណាក៏សត្វតែចាស់ចាស់ទៅរោងណាក៏សត្វតែចាស់ចាស់ព្រះអង្គអត់ដែលសោះហេតុអីបានជាព្រះអង្គអត់ដែលឃើញមនុស្សចាស់សូម្បីតែមនុស្សឈឺមនុស្សស្លាប់ក៏ព្រះអង្គអត់ដែលឃើញដែរញោមដោយសារតែការដែលព្រះអង្គទើបតែប្រសូតបានប្រមាណជា5ថ្ងៃមានព្រាហ្មណ៍8នាក់ព្រាហ្មណ៍មួយនោះទាយថាព្រះអង្គនឹងឯងនឹងចេញទៅបួសបន្ទាប់ពីព្រះអង្គគ្រងរាជសម្បត្តិហើយព្រះអង្គនឿយណាស់ព្រះអង្គចេញទៅបួសបានសរិសធោតនៈដែលជាប្របីតារបស់ព្រះអង្គសួរថាមូលហេតុអីបានជាកូនយើងហ្នឹងទៅមុខទៅត្រូវចេញទៅបួសព្រោះមានបុត្រតែមួយត្រូវគ្រប់គ្រងព្រះនគរបុត្រនេះមានសរិសួស្ដីមានមង្គលអស្ចារ្យណាស់ចុះហេតុអីបានជាបុត្រយើងទៅបួសបានព្រាមហ្នឹងក៏ប្រាប់ថាបានជាបរិយកុមារត្រង់ចេញទៅបួសព្រោះព្រះអង្គឃើញទេវនិមិត្តទេវទូតមកនិមិត្តថ្វាយទាំង4ប្រភេទទី1មនុស្សចាស់ទី2មនុស្សឈឺទី3មនុស្សស្លាប់ទី4ភេទអ្នកបួសចាប់ពីពេលនោះមកញោមព្រះបាទសរិសុទ្ធោទនដែលជាបិតារបស់ព្រះបរមពោធិសត្វនោះ
ចាត់វិធានការប្រាប់អាមាត្យទាំងអស់ឲ្យយាមព្រះនគរឲ្យយាមផ្លូវចូលទៅកាន់មហាប្រសាទឲ្យតែអ្នកឃើញមនុស្សចាស់ត្រូវដេញចេញអំពីព្រះនគរចេញឲ្យផុតអំពីប្រសាទឲ្យតែឃើញមនុស្សឈឺសង្វាតយកចេញអ្នកណាចាស់អ្នកណាឈឺអត់ឲ្យទៅបៀតព្រះអង្គទេអត់ឲ្យព្រះអង្គឃើញទេចាត់វិធានការឲ្យគេបំរើព្រះអង្គឲ្យដិតដល់ឲ្យព្រះអង្គសប្បាយនៅក្នុងបញ្ចកាមគុណតែទីបំផុតពេលដែលព្រះអង្គចេញទៅតតសួនទៅលើកទី1ឃើញមនុស្សចាស់ដែលទេវតាមកនិមិត្តថ្វាយសួននាយឆានមាតដែលជាសារថីដែលជូនដំណើរព្រះអង្គនៅលើរាជរដ្ឋជាមួយគ្នាហ្នឹងព្រះអង្គសួរចុះអ្នកណានោះនាយសារថីឆានមាតហ្នឹងជាសារថីនាំព្រះអង្គទៅនាយឆានមាតក៏ក្រាបទូលព្រះអង្គថាបបពិតបរិយកុមារនោះគឺមនុស្សចាស់ហើយសំបីតែអាមាតហ្នឹងឯងក៏អត់ស្គាល់មនុស្សចាស់ដែរខ្ញុំព្រោះនាយឆានមាតហ្នឹងឯងនៅបម្រើព្រះអង្គរហូតអត់ដែលស្គាល់ដូចគ្នាតែទេព្រះដាហ្នឹងឯងមកនាំឲ្យស្គាល់ដឹកនាំឲ្យស្គាល់មនុស្សចាស់ក៏រៀបរាប់ថានឹងគឺជាមនុស្សចាស់មនុស្សចាស់មើលទៅយ៉ាប់ណាស់ខ្នងកោងស្បែកជ្រីវជ្រួញរយិរយាអិចសួរសួរឆានមាតមនីលមាតចុះយើងទៅមុខទៅនឹងដូចមនុស្សហ្នឹងទេថាបបិទ្ធព្រះអង្គទាំងបរិយច្បតទាំងខ្ញុំម្ចាស់នេះគឺដូចតែគ្នាអញ្ចឹងទៅដល់ព្រះនគរផ្ទុំនៅក្នុងមហាប្រាសាទដ៏ប្រសើរហើយព្រះអង្គផ្ទុំអត់លក់ទេញោមការត្រេះរិះការពិចារណារបស់ព្រះអង្គនឹងគឺពិចារណាតែទៅលើរូបចាស់អោណោអាត្មាអញទីបំផុតត្រូវតែចាស់ចុះតើធ្វើម្ដេចទៅណោះដើម្បីឲ្យកិច្ចផុតអំពីចាស់នឹងឯង4ខែក្រោយមកទៀតមកតោតសួនម្ដងទៀតមកម្ដងទៀតមកជួបមនុស្សឈឺព្រះអង្គអត់ស្គាល់មនុស្សឈឺទៀតមនុស្សឈឺទេប្រានិមិត្តនឹងឯងស្រែកអាយោអាយ៉ះរនៀលរនៀសនៅលើផែនដីបានសួរនាយឆានមាតទេប្រាហ្នឹងក៏មិននាំមាត់នាយឆានមាតនឹងប្រាប់ទៅដល់ព្រះបរមពុរិស័ទបបិទ្ធព្រះអង្គដោយចម្រើននេះមនុស្សឈឺអូយមនុស្សឈឺពិបាកណាស់នោះមនុស្សឈឺអញ្ចឹងនោះស្រែករនៀលរនៀសគិតទៅសេចក្តីຕົកខ្លាំងណាស់សួរអាមាតចុះយើងទៅមុខទៅនឹងដូចអ្នកនឹងទេបបិទ្ធព្រះអង្គទាំងព្រះអង្គទាំងទូបង្គំដូចតែគ្នាគេអត់ផុតរត់អត់រួចដូចតែគ្នានឹងត្រូវតែឈឺព្រះអង្គកាត់ຕົកទៀតណាទៅដល់ព្រះនគរវិញទុំក្នុងមហាប្រាសាទគិតពិចារណាទៀតរឿងមនុស្សឈឺអោណោសេចក្តីឈឺចាប់នេះគឺមានគ្រប់គ្នាអាត្មាអញក៏គេអត់រួចដែរតើធ្វើដោយម្ដេចទៅណោដើម្បីគេឲ្យផុតអំពីការឈឺនេះបាន4ខែក្រោយមកទៀតព្រះអង្គទៅតតសួនម្ដងទៀតទៅជួបមនុស្សស្លាប់ដែលទេព្រះដាមកនិមិត្តទៀតណាស្លាប់នឹងមានរូបកាយហើមប៉ោងស្អុយក្រកមានសត្វថ្មាតសត្វក្អែកមកចឹកពវៀនបតាំងនឹងឯងក្វាត់ពីសពេញដីឃើញកាយនឹងហើមប៉ោងគួរឲ្យខ្លាចគួរឲ្យរន្ធត់គួរឲ្យតក់ស្លុតហើយគួរឲ្យខ្ពើមរអើមក្រៃពេកទៅព្រះអង្គសួរនាយឆានមាតទៀតថាចុះស្អីគេនោះក៏អាក្រក់ម៉េះហើមប៉ោងក្លិនស្អុយមានសត្វថ្មាតមកចឹកមកហែកពវៀនពីសពេញផែនដីរូបរាងកាយយើងហ្នឹងក៏អញ្ចឹងដែរយោ
រាល់ថ្ងៃណានៅលើផែនដីដែលដើរទៅណាមកណាអត់ខ្ពើមអត់ខ្លាចអ្នកងាប់ដោយសារគេងាប់ទៅហើយគេយកដុតងាប់ទៅហើយគេយកកប់ស្រួលបួលទេជឿអត់ញោមអ្ហ៎ទៅដោយសារតែគេដុតហើយគេកប់ស្រួលបួលទេកប់ហ្នឹងហ៊ានតែកប់អត់ដាក់មឈូសកប់អត់ដាក់សំងដាក់អីហ្នឹងស្រួលស្រួលហ្នឹងឆ្កែកាយហ្នឹងពំយកចេញមកក្រៅទៀតញោមរូបរាងកាយរបស់យើងណាបើសិនតែងាប់ហើយជាអាចោក្បែរលបងក្បែរអីដូចកូនមាន់ដូចអីបានទេគ្មាននេះផែនដីទៅណាក៏ជួបតែឆ្អឹងខ្មោចដែរទៅណាក៏ឃើញភាពស្អុយរបស់មនុស្សនឹងដែររូបរាងកាយសាកសពដែលគេបោះបង់ចោលនឹងពេលដែលព្រះបរមពុរិស័ទបងបានតើឃើញនៅមនុស្សស្លាប់ដូច្នោះសួននាយឆន្ទមាត់នឹងក៏ប្រាប់ថានេះមនុស្សស្លាប់នេះអាក្រក់អញ្ចឹងឯងចុះយើងកិច្ចផុតពីស្លាប់ទេតែព្រះអង្គកិច្ចអត់ផុតខ្ញុំព្រះអង្គឯនេះក៏កិច្ចវាមិនផុតអ្នកណាក៏កិច្ចមិនផុតបងទៅវិញតក់ slot រន្ធត់ជាមួយនឹងជីវិតដែលទីបំផុតនឹងត្រូវដល់នៅសេចក្តីស្លាប់ឲ្យតែស្លាប់ទៅហើយរូបរាងកាយត្រូវគេបោះបង់ចោលគ្មានអ្នកណាគេរាប់អានទៅជាកាយហើមប៉ោងទៅជាកាយដែលស្អុយបងទុំអត់លក់ទេ4ខែក្រោយមកទៀតមកតើសួនម្ដងទៀតបានឃើញអ្នកបួសឃើញភេទអ្នកបួសហ្នឹងគឺព្រះអង្គអត់ដែលជួបសោះប៉ុន្តែទេព្រះនឹងឯងមកនិមិត្តថ្វាយឲ្យព្រះអង្គឃើញសួរថាអ្នកណាគេនឹងខុសផ្លាច់ពីគេអត់សក់អត់ចិញ្ចើមស្លៀកពាក់ក៏ខុសគេមានឥន្ទ្រីយ៍សង្រួមល្អហើយកាន់បាតដើរតាមស្រុកដើរតាមភូមិតើបុគ្គលនឹងឯងដូចម្ដេចនាយឆានមាតនឹងក៏ប្រាប់ថានេះបុគ្គលនឹងគឺជាបុគ្គលអ្នកចេញចាកអំពីការកើតការចាស់ការឈឺការស្លាប់ជាអ្នកដែលគ្មានផ្ទះគ្មានសំបានជាអ្នកប្រព្រឹត្តប្រតិបត្តិដើម្បីរំដោះខ្លួនឲ្យចេញផុតអំពីសេចក្តីទុក្ខទាំងឡាយទាំងពួងគ្រាន់តែព្រះអង្គឮភេទអ្នកបួសថាមានគុណតម្លៃមានប្រយោជន៍ដូច្នោះដែលអាមាតនឹងឯងបានរៀបរាប់ក៏កើតនៅសេចក្តីជ្រះថ្លាចាកចេញអំពីសួននឹងទៅបងទៅស្រង់ទឹកនៅនឹងអនាតស្រះឡើងពីទឹកមកវិញមកគង់នៅលើថ្មដាពិចារណានៅលើថ្មដាហើយតាំងចិត្តថាថ្ងៃនេះរាត្រីនេះថ្មអញនឹងចេញទៅបួសហើយដើម្បីកិច្ចឲ្យផុតអំពីចាស់អំពីឈឺអំពីស្លាប់មានតែចេញទៅបួសទេគឺជាផ្លូវដែលល្អស្រាប់តែកំពុងតែគង់អាមាតមួយទៀតគេមកប្រាប់ថាបបពិតព្រះអង្គដ៏ចម្រើនព្រះរាជបុត្ររបស់ព្រះអង្គបានប្រសូតហើយព្រោះរាហុលនឹងប្រសូតថ្ងៃដែលព្រះអង្គចេញទៅបួសនឹងញោមបានព្រះអង្គគិតថាអោនៅចំណងមកមួយទៀតហើយដំបងឡើយចំណងទ្រព្យសម្បត្តិការគ្រប់គ្រងប្រទេសជាតិមួយទៀតចំណងប្រពន្ធនាង7យសោតរាឥឡូវនេះបានចំណងមួយទៀតហើយគឺចំណងកូនប៉ុន្តែយ៉ាងណាចំណងទាំងអស់នេះมันអាចចងអាត្មាអញបានឡើយព្រះអង្គទ្រង់ស្ដេចយាងទៅមហាប្រាសាទវិញយប់ហ្នឹងក៏តាំងប្រតិថានឹងចេញទៅបួសឲ្យបានប៉ុន្តែចិត្តជាបុថុជននៅសំណោះអាឡោះអាឡៃចំពោះបុត្រនឹកឃើញថាមុននឹងចេញទៅបួសចង់ទៅថោកទៅបីទៅថ្នមបុត្របន្តិចប៉ុន្តែក្រាន់តែបើកទ្វារប្រាសាទទៅឃើញនាងពំពីកំពុងតែផ្ទុំហើយយកដៃហ្នឹងកងនៅលើបុតហ្នឹងឯងនៅលើរាហុលនឹកឃើញថាបើអាត្មាអញចូលទៅប្រកាសជានាងពំពីភ្ញាក់ខានចេញទៅបុះ
កលេចមើលទៅពួកស្រីស្នំសំបកាដែលប្រគំដោតន្ត្រីដែលមករួមដែលមកច្រៀងកំដរពនាងផ្ទុំមកពាក់កដាយប់មកងុយដេកដេកលក់ទៅខ្លះលិចដៃខ្លះលិចជើងព្រះអង្គមើលទៅឃើញដូចជាសាកសពពីពេញព្រះនគរញោមឃើញដូចខ្មោចងាប់អញ្ចឹងមនុស្សយើងពេលដេកលក់បើសម្លឹងឲ្យមែនតែនទៅដូចងាប់អញ្ចឹងមែនទេញាតិញោមបើដូចងាប់អញ្ចឹងព្រោះអាដេកហើយងាប់ហ្នឹងវាដូចបងប្អូនគ្នាមិនទេជឿអត់ប៉ណ្ណយើងដេកអត់ខ្លាចទេបើងាប់ខ្លាចតែបើមានគ្រូមកទាថាយាយយាយឯងយប់ហ្នឹងកុំដេកហ៊ានតែដេកងាប់ទៅបណ្ដោយបើមិនអត់ហ៊ានដេកសុកចិត្តអង្គុយងក់មែនអត់ញោមប៉ណ្ណដោយសារតែដេកហើយបានភ្ញាក់វិញដេកហើយបានភ្ញាក់វិញបានជាបនអូយក្រដល់ម៉ោងដេកដល់ហើយជាចង់ដេកមែនទេញោមណាតែបើសិនយើងពិចារណាទៅអាដេកហើយងាប់ហ្នឹងដូចបងប្អូនគ្នាតាតោះពេលដែលព្រះអង្គឃើញទៅដូចជាសាកសពនៅពីពេញព្រះនគរព្រះអង្គក៏ចេញមកវិញហើយពោលប្រាប់បុត្រពីចម្ងាយពីមាត់ទ្វារប្រាសាទហ្នឹងទៅថាមនាលបុត្របិតាបិតាចេញបួសស្វែងរកនៅការត្រាស់ដឹងបិតាបានត្រាស់ដឹងកាលណាហើយបិតានឹងមកចម្លងអ្នកទាំងអស់គ្នាវិញអ្នកទ្រឹស្ដីហ្នឹងមានសាសនាគេលើកឡើងប្រឆាំងថាព្រះសិទ្ធត្ថកុមារតួអង្គព្រះពុទ្ធនេះជាបុគ្គលអាត្មានិយមជាបុគ្គលដែលមិនទទួលខុសត្រូវលើកូនលើប្រពន្ធសុខចិត្តចែងទៅបុះរកសុខតែម្នាក់ឯងមិនល្អទេណែទ្រឹស្ដីគេលើកឡើងអញ្ចឹងណាញោមតែដល់យើងពិចារណាទៅថាព្រះអង្គមិនមែនជាបុគ្គលអាត្មានិយមទេព្រះអង្គគឺនិយមទាំងអស់និយមទាំងខ្លួនព្រះអង្គនិយមទាំងសាច់ញាតិពូជពង្សវង្សត្រកូលព្រះអង្គនិយមទាំងសត្វលោកទូទៅទាំងអស់ព្រះអង្គកសាងសន្សំបារមីគឺមិនមែនដើម្បីគ្រប់គ្រងប្រពន្ធមិនមែនដើម្បីគ្រប់គ្រងកូនមិនមែនដើម្បី